តាមតំបន់សារឿងរបស់យើងយើងក៏បានឃើញបែបសារឿងរបស់យើងក៏បានក្រោកឈរឡើងមកវិញហើយអ្នកសារព័ត៌មានក៏បានបន្តនិយាយអធិប្បាយការប្រយុទ្ធរបស់យ៉ាងសេងនិងបែបសារឿងរបស់យើងហ្នឹងនិយាយថាអមាញ់មិញហ្នឹងពួកយ៉ាងសេងហើយនិងបែបសារឿងរបស់យើងហ្នឹងបានហោះវាយគ្នារហូតដល់1000ម៉ែត្រដល់ហើយការប្រយុទ្ធហ្នឹងគឺវាបានកាត់ឡើងរយៈពេល10ឆ្នាំមកហើយបន្ទាប់ពីក្រោកឡើងរួចមកហ្នឹងព្រះបរិសុទ្ធរឿងរបស់យើងក៏បាននិយាយផងដែរថាអបាញ់មិញគាត់អត់មាននឹងរឿងថាអ្វីកាត់ឡើងទេហើយគាត់បានមើលទៅយ៉ាងសេងហ្នឹងគាត់ក៏គិតឡើងថាយ៉ាងសេងហ្នឹងមើលទៅដូចជាទុនសោយខ្លាំងណាស់ប៉ុន្តែច្បាស់របស់គាត់ហ្នឹងគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាដូចជាភ័យខ្លាចខ្លាំងណាស់ហើយខ្ញុំគឺជា Steel Metal គឺជាបរិះដែលមានអាក្រក់រមជាងគេក្នុងប្រវត្តិសាស្ត្រគឺគ្មាននរណាគេអាចធ្វើឲ្យខ្ញុំភ័យខ្លាចចឹងបានទេហើយនេះអ្នកនរគ្នាអាចមើលរូបរាងរបស់យ៉ានសេងហើយបានព្រះរសក់លឿងមកយើងបានខុសគ្នាកម្រិតណាហើយព្រះរសក់លឿងមកយើងក៏បានដល់ទីផងដែរថានៅក្នុងលោកនេះគ្មានអ្នកគេអាចធ្វើឲ្យគាត់នឹងបញ្ចេញសមត្ថភាពឬក៏ស្នៀតពិសេសរបស់គាត់បានទេគឺថាព្រះរសក់លឿងមកយើងចាប់ដល់មកថាមកពលទៅវិញអ្នកនរគ្នាគឺបាញ់លើតម្លៃរបស់យើងហ្នឹងហើយគាត់ក៏បាននិយាយបាផងដែរហើយឈ្មោះវាថារបស់គាត់ហ្នឹងហៅថា Plasma Cannon គេបាញ់ទៅនៅក្នុងម៉ាឡេស៊ីយ៉ាងអ្នកគ្នាទៅអ្នកធ្លាប់មើលរឿង Iron Man ប្រហែលដឹងហើយជិះទៅឈុតអាប៉ែហ្នឹងគឺឈុតដូចឈុត Iron Man ចឹងហើយបន្ទាប់ពីបាញ់ទៅគឺហុយដេកជក់តាមអ្នកគ្នាហើយបន្ទាប់ពីបាញ់ហើយគឺយ៉ាងផ្សេងរបស់យើងក៏អត់កើតអីទេហើយយ៉ាងផ្សេងរបស់យើងក៏បានប្រើស្នេហ៍ដាវការពារផងដែរហើយវីដេអូនោះក៏រៀងវាបាផងដែរថាអ្វីហើយគាត់អត់មានកើតអីទេហើយគាត់បញ្ជាក់ឈប់ការវិបាកចឹងក្រោយរបស់គាត់បានមែនហើយកញ្ញាសក់លឿងមកយើងក៏បាននិយាយផងដែរថានេះគឺមិនមែនជាជំនាញខ្លាំងបំផុតឬក៏ស្និទ្ធខ្លាំងបំផុតរបស់ Steve Vitale មែនឬក៏ព្រះប្រសក់លឿងរបស់យើងហ្នឹងទេអី PFR ឡើងដល់គ្នាទៅកៅវិបាកនឹងរៀងខ្លាំងដែរហ៎ហើយកញ្ញាសក់ខ្មៅរបស់យើងក៏ចាប់ដើមគិតទៀតដែរគាត់គិតថាយ៉ាងផ្សេងមកយើងប្រហែលជាអាចចូលឈ្នះទៅលើព្រះប្រសក់លឿងមកយើងឬក៏ Steve Vitale ណាគ្នាបើអីគាត់អាចបញ្ឈប់ការវិបាកចុងក្រោយរបស់ Steve Vitale ឬក៏ព្រះប្រសក់លឿងរបស់យើងនឹងបានហើយបើសិនបើជារឿងនឹងដឹងចេញក្រៅរបស់គាត់ជាមានរឿងភ្ញាក់ផ្អើលជាមិនខានហើយព្រះប្រសក់លឿងរបស់យើងក៏បាននិយាយមកដែរថាតាំងពីយើងមកដល់ចំណុចនេះហើយគាត់នឹងមានតែឲ្យយ៉ាងផ្សេងភ្លក់អាស្នៀតមួយនេះទេហើយធ្វើឲ្យកញ្ញាសក់លឿងរបស់យើងក៏គិតមកដែរថាតើព្រះប្រសក់លឿងរបស់យើងកំពុងធ្វើអីហើយអ្នកគ្រប់គ្រងធម្មពលទៅនៅលើយានហ្នឹងក៏បាននិយាយផងដែរថាព្រះប្រសក់លឿងរបស់យើងគឺអាចធ្វើយ៉ាងបានទេបើសិនជាគាត់ធ្វើចឹងរាងកាយរបស់គាត់ហ្នឹងគឺមិនអាចទទួលនឹងធម្មពលដែលវាបានបញ្ចេញទៅទេហើយព្រះប្រសក់លឿងរបស់យើងគឺខ្វល់ទេដល់គ្នាគឺគាត់ថាគាត់គឺត្រូវតែយកឈ្នះយ៉ាងផ្សេងរបស់យើងឲ្យបានតែម្ដងដល់គ្នាហើយអាសារបស់យើងក៏បាននិយាយផងដែរថាការប្រយុទ្ធរវាងយ៉ាងផ្សេងនិងព្រះប្រសក់លឿងរបស់យើងហ្នឹងគឺឈានដល់ចំណុចកំពូលហើយហើយគាត់ក៏បាននិយាយទៀតផងដែរថាជំនាញដែលបញ្ចេញពលិខ្លាំងហ្នឹងគឺជាជំនាញរបស់ចុងក្រោយរបស់ Civital មែនហើយមកកាន់ដល់ក្នុងយានវិញគេក៏បាននិយាយផងដែរថា Civital មែនហ្នឹងបច្ចុប្បន្នហ្នឹងគឺអត់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងធម្មពលហ្នឹងទេហើយបើសិនបើជាគាត់អត់បញ្ឈប់ទេហ្នឹងរាងកាយរបស់គាត់ហ្នឹងអាចនឹងត្រូវរបួសហើយអាធម្មពលហ្នឹងក៏អាចទៅដល់សម្រាប់យ៉ាងផ្សេងមកយើងផងដែរទៅអត់ដឹងថាយ៉ាងផ្សេងមកយើងខ្លាំងមកទេអ្នកគ្នាទៅមើលងាយអ្នកទាំងអស់គ្នាធម្មពលគឺដុំដូចផ្ទះចឹងអ្នកគ្នាផ្ទះហងប៉ុនលើហងហើយវាបដោះសក់រឿងមកយើងក៏បាននិយាយផងដែរថានេះវាគ្រាន់ជាការសាកល្បងទេហើយគាត់ក៏ដែរប្រើវាពីមុនដែរអញ្ចឹងគាត់នឹងយកយ៉ាងផ្សេងមកយើងគឺជាការសាកល្បងតែម្ដងហើយគាត់នឹងគឺនឹងមិនសម្រាប់យ៉ាងមិនសម្រាប់យ៉ាងផ្សេងមកយើងទេតែអ្នកគ្នាមើលងាយមកអាគ្នាតចេញធម្មពលផងហ្នឹងនិយាយឌឺគ្នាមកដែរហើយបន្ទាប់ពីមកបងធម្មពលរួចហើយមកដល់សិនហ្នឹងយើងក៏បានវិបាកគាត់ដែរហើយកាយវិបាករបស់គាត់ហើយហៅឈ្មោះថា Plasma Fire ហើយតួឯងរបស់យើងគឺយកចោលពីរហ្នឹងក៏ចោលដែរអ្នកគ្នាគាត់ក៏និយាយដែរថា Sport QI Master Lesson អ្នកគ្នាគឺទៅបាក់បកប្រៃភាសាខ្មែរមែនតើអញ្ចឹងទៅនិយាយអង់គ្លេសហ្មងទៅអ្នកគ្នាអត់ចង់រៀនពីធម្មតាធម្មតាហ្នឹងធ្វើឲ្យចារសក់លឺមកយើងអស់ក្អាកអស់អីបាត់និយាយទៅខ្លាំងមកអ្នកគ្នាប៉ុណ្ណាណាណែឡើងឃ្លៀងមកដល់សមុទ្រនេះទៀតអ្នកគ្នាការវិបាកមួយហ្នឹងក៏ធ្វើឲ្យកញ្ញាសក់លឿងហើយនិងកញ្ញាសក់ខ្មៅមកយើងគៀងមកដែរបើអីពួកគេហ្នឹងអត់មានមើលឃើញអីទេលក្ខណៈថាមើលអត់តហ្នឹងអ្នកគ្នាហើយយ៉ាងស្អីមកយើងក៏បាននិយាយផងដែរថាគឺនៅសោយណាស់ឡើងធ្វើឲ្យអ្នកកសាឆ្ងល់ដែរណាអ្នកនរគ្នាហៅថាចោលដៃពីរនេះធ្វើឲ្យវារសាលមកយើងឡើងមកដល់ឆ្លងប្រទេសអ្នកនរគ្នាហើយអ្នកហ្នឹងក៏ឆ្ងល់ដែរគាត់ប្រមើលឡាយឃើញថា Steve Thon ហ្នឹងទៅមកជិតជាមួយយ៉ាងផ្សេងទីហើយអ្វីបានជាគាត់ហ្នឹងមកដល់ទីហ្នឹងលឿនម៉េចវាមកយើងនៅពេលភ្ញាក់ពីស្លាប់ហើយគាត់ក៏បាននិយាយផងដែរថាគាត់ហ្នឹងពិតជាចាញ់មែនហើយតែរឿងមកចឹងក៏កាន់មកដល់ចំកន្លែងយ៉ាងផ្សេងមកយើងវិញហើយក៏លើកសម្លេងជីបជីអូននិយាយហ្នឹងថាតើយ៉ាងផ្សេងមកយើងហ្នឹងកាត់អីមែនគាត់មកដល់ទីនេះគឺអង្គុយចិត្តមួយថ្ងៃអីទៅអត់និយាយអត់ញ៉ាំអីទាំងអស់ហើយនៅពេលហ្នឹងកញ្ញាសរឿងមកចឹងក៏បានយកត្រីទៅឲ្យយ៉ាងផ្សេងមកដែរហើយគាត់និយាយមកដែរថាយ៉ាងផ្សេងមករបស់យើងហ្នឹងគឺមកដល់ទីនេះហើយគឺអត់មានធ្វើអីទេគាត់ថាអង្គុយហ្នឹងអត់មានទៅរកអីញ៉ាំមករកអីទេហើយយ៉ាងផ្សេងក៏បាននិយាយដែរថាគាត់ហ្នឹងគឺអត់ឃ្លានទេហើយកញ្ញាសរឿងមកយើងក៏បានសួរដែរថាយ៉ាងផ្សេងហ្នឹងគឺ មិនមែនជាមនុស្សដែលនៅក្នុងពិភពលោកហ្នឹងហើយហើយយ៉ាងសេងសួរឆ្ងល់ថាហេតុអ្វីបានជានាងដឹងចឹងណាហើយយ៉ាងសាច់រឿងមកយើងក៏បានមកកត់ក្នុងចិត្តដែរថាយ៉ាងសេងមកយើងគឺមិនមែនជាអ្នកនៅក្នុងពិភពលោកហ្នឹងទេហើយគាត់ហើយនាងក៏បាននិយាយផងដែរថាជាមួយនឹងថាពលនៅអំណាចយ៉ាងសេងមកយើងគាត់នៅក្នុងពិភពលោកហ្នឹងគាត់ចង់ធ្វើអីក៏បានដែរហើយកញ្ញាសាច់រឿងមកយើងក៏បានសួរយ៉ាងសេងបន្តទៀតដែរថាយ៉ាងសេងហ្នឹងគឺមកពីណាហេតុអ្វីបានជាគាត់ហ្នឹងខ្លាំងម៉េះហើយយ៉ាងសេងក៏បាននិយាយមកដែរថាគាត់ហ្នឹងគឺឈ្មោះថាយ៉ាងសេងហើយសេងមកយើងក៏បាននិយាយពីប្រវត្តិគាត់ផងដែរថាគាត់ហ្នឹងគឺជាអ្នកមកទ្វីបសនហើយគាត់ចាប់ដាក់ដំដងនៅអាយុ6ឆ្នាំអឺណែអ្នកគ្នាឥឡូវហ្នឹងខ្ជិលនិយាយសំតកៅច្រើនខ្ញុំសុំសង្ខេបហ្មងទៅនិយាយទៅយ៉ាងសេងហ្នឹងគឺជាមនុស្សខ្លាំងបំផុតនៅក្នុងពិភពលោកហ្នឹងហ្មងហើយគាត់និយាយទៅអាចនិយាយថាខ្លាំងលើខ្លាំងហើយអ្នកគ្នាសុំសង្ខេបកន្លែងហ្នឹងហ្មងខ្ជិលនិយាយរាប់ពីលំដាប់ឯនៅក្នុងពិភពសនហ្នឹងបីយ៉ាងសេបើយើងមកដល់ពិភពនេះហើយហើយបន្តពីការដាំដុះរយៈពេល1ឆ្នាំហ្នឹងគាត់ក៏បានក្លាយជាមេនៃការឬក៏មេបែកអ្នកនរគ្នាហើយគាត់ហ្នឹងក៏បន្តការដាំដុះគាត់ទៀតរហូតដល់គាត់យល់ថាគាត់ហ្នឹងគឺខ្លាំងបំផុតហើយនៅក្នុងនេះអ្នកនរគ្នាទៅបើថាឋានសួគ៌ឬឋានអីគាត់វាខ្លាំងផុតដែរហើយគាត់ក៏នេះទៀតគាត់ក៏ចង់ឲ្យបាក់គាត់នេះរីកចម្រើនអីយ៉ាងណាគ្នាគាត់ក៏ចាប់ផ្ដើមទៅរៀនបាក់របស់គាត់តែចឹងក្រោយគឺនៅពេលណាយ៉ាងសេងរបស់យើងហ្នឹងកំពុងតែចោលការបង្ហាត់ហ្នឹងពួកបាក់ផ្សេងគេមកចាប់ដើមពីមកបាក់យ៉ាងសេងរបស់យើងណាបាក់យ៉ាងសេងរបស់យើងហ្នឹងមានអាបុនល្អល្អហើយនេះទៀតសួរធនធានដល់គ្នាចឹងគេក៏មកបែកបាក់យ៉ាងសេងរបស់យើងខ្ទេចដែរហើយក្នុងពេលថាយកទៅគឺបាក់ផ្សេងហ្នឹងគឺថាយកអាវុធយកអីនេះទៅអស់ក្នុងបាក់យ៉ាងសេងហ្នឹងគឺយកអាវុធយកអីទៅអស់ហើយក្នុងទាំងស្លាប់សឹកទៅអស់ចោលទៀតហើយសត្វដែលបានស្លាប់ហ្នឹងគឺនិយាយទៅគេយកសត្វហ្នឹងទៅដាក់នៅក្នុងទ្វារដែរបាក់របស់គេណារយៈពេល300ឆ្នាំហើយនៅពេលដែលយ៉ាងសេងមកយើងបានចាក់ចេញពីការបង្ហាត់វិញហើយនៅពេលដែលគាត់ឃើញបាក់របស់គាត់ចឹងគឺគាត់ខឹងខ្លាំងមែនទែនអ្នកនរគ្នាហើយអាក្រុមអ្នកបាក់ដែលមកកំចាក់បាក់តួឯងរបស់យើងហ្នឹងក្នុងពេលដែលតួឯងរបស់យើងចេញពីការបង្ហាត់របស់ពួកគេក៏ចាប់ផ្ដើមបង្កើតជាសម្ព័ន្ធមួយដើម្បីទទួលមួយនឹងតួឯងរបស់យើងហើយនៅចុងក្រោយគេក៏បានយកប្រាសាទអ្នកនរគ្នាអាចមើលក្នុងរូបភាពនេះប្រាសាទហ្នឹងបានគេយកទៅឃុំយ៉ាងសេងរបស់យើងប៉ុន្តែអាចឃុំបានលុះត្រាតែនេះគឺគេឡើងជាអ្នកខ្លាំងបំផុត5នាក់នៅក្នុងសម្ព័ន្ធរបស់គេហ្នឹងទើបអាចឃុំតួឯងរបស់យើងបានហើយបន្ទាប់ពីតួឯងរបស់យើងបានចេញពីប្រាសាទហ្នឹងវិញបានគាត់ក៏បានមកដល់ពិភពលោកថ្មីហ្នឹងបាទហើយអ្នកគ្នាសាច់រឿងរបស់យើងក៏បានដល់ទីបញ្ចប់ផងដែរហើយបើសិនជាការស្រ័យរបស់ខ្ញុំមានសម្លេងណារត់ឬក៏ចែកខ្វាត់ក៏សូមតគ្នាតែកាន់តែអធិស្ឋាន។